កម្មវិធីថ្មីចំណៃអារម្មណ៍ផ្លៃរដូវកាលថ្មីឆ្នាំ2017បានមកដល់ហើយសូមស្វាគមន៍មកកាន់កម្មវិធីចុងខ្លាយជាតារាស្ថានីយ៍ទូរទស្សន៍អប្សរាបានបង្កើតកម្មវិធីថ្មីសម្រាប់យុវវ័យដែលស្រឡាញ់សិល្បៈចម្រៀងសូមបង្ហាញនូវសមត្ថភាពនិងទេពកោសល្យរបស់លោកអ្នកដើម្បីមានឱកាសឈានជើងចូលក្នុងវិថីសិល្បៈចុងខ្លាយជាតារាជាកម្មវិធីប្រកួតប្រជែងលើវិញ្ញាសាទេពកោសល្យផ្នែកចម្រៀងតើនរណាខ្លះមានសមត្ថភាពនិងទឹកដមសម្លេងដើម្បីចូលរួមប្រកួតប្រជែងដណ្ដើមយកពានរង្វាន់ប្រញាប់ឡើងចូលរួមដាក់ពាក្យប្រកួតប្រជែងដើម្បីសម្បត្តិរបស់អ្នកខ្លះជាការពិតក្នុងកម្មវិធីចុងខ្លាយជាតារាអ្នកដែលគិតថាមានសមត្ថភាពមានទេពកោសល្យមានទឹកដមសម្លេងប្រញាប់រួរន់មកទទួលពាក្យដើម្បីចូលរួមប្រកួតប្រជែងចាប់ពីថ្ងៃនេះតទៅសូមទូរស័ព្ទទំនាក់ទំនង096 72 37 059 017 33 60 23 088 345 6007ចង់ក្លាយជាតារានាំវាសនាលោកអ្នកឲ្យសុបិនក្លាយជាការពិតបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបាននាឡិកាម៉ាកល្បី Chamford អូមហាមៀនបានរចនាឡើងដោយឆ្លាក់ផុសលើមុខនាឡិកានៅយន់មហាមង្គលយន់លើគ្រាសី5ជួរប្រកបដោយរទ្ធិបារមីគុណភាពភាពស្រស់ស្អាតនិងជ័យមង្គល